បាទសួស្តីអ្នកទាំងអស់គ្នាសួស្តីអបប្រូដែលគាត់ទីមួយអីហ្នឹងអឺឥឡូវថ្ងៃនេះខ្ញុំ free lock webinar 4ដែល lock ហ្នឹងខ្ញុំធ្វើតាមបងសុខជាដែរតាម Mr. សុខជាមួយខែមុនគាត់ផុសអឺនេះណា lock ឲ្យឡើង4ហ្នឹងហើយ lock ទាំង4ខ្ញុំកាត់សាច់បាសគាត់យកមកធ្វើដែរទេបាទខ្ញុំអត់មានបាសអឺអាបាសស្អីក្នុងដែរខ្ញុំអត់ស្គាល់ឈ្មោះដែរចឹងហើយបាសនោះគេថាតើទីណានៃតែខ្ញុំចាកាត់ចូលមកធ្វើទេបាទសុំជាមិនព្រោះឲ្យសុំខមមិនប្រាប់ខ្ញុំផងបាទស្ដាប់បងគ្នាជួយ like អំណរមួយផងដើម្បីជាកម្លាំងចិត្តហើយ subscribe អ្នកមួយផងបាទអរគុណច្រើន